វីដេអូនេះនាំបងប្អូនទៅស្គាល់បទពិសោធន៍ថ្មីជិះរថភ្លើងក្រុងបាត់សមុទ្រឆ្លងប្រទេសសួស្តីបងប្អូនទាំងអស់គ្នានាងខ្ញុំអ៊ីវ៉ាវីជួបគ្នាម្ដងទៀតក្នុងវីដេអូថ្មីអារម្មណ៍ថ្មីហើយក៏បទពិសោធន៍ថ្មីដែរក្នុងវីដេអូនេះហើយនេះគឺជាលើកទី1របស់ខ្ញុំដែលបានជិះរថភ្លើងក្រុងបាត់សមុទ្រឆ្លងពីប្រទេសអង់គ្លេសទៅប្រទេសបារាំង ចំពោះការធ្វើដំណើរតាមរថភ្លើងឆ្លងប្រទេសហ្នឹងគឺងាយស្រួលមែនតើងាយស្រួលជាងយើងធ្វើដំណើរក្នុងការជិះយន្តហោះសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តធ្វើដំណើរដោយរថភ្លើងជាងការធ្វើដំណើរតាមយន្តហោះហើយនេះគឺជាស្ថានីយ៍រថភ្លើងនៅខាងប្រទេសអង់គ្លេសសម្រាប់ការឆ្លងពីប្រទេសអង់គ្លេសទៅប្រទេសបារាំងគឺត្រូវការវីសាចំពោះដូចខ្ញុំកាន់ ប៉ាសពតជាជនជាតិខ្មែរខ្ញុំត្រូវតែមានវីសាពីរគឺវីសាទី1គឺបារាំងហើយនិងមួយទៀតគឺអង់គ្លេសហើយនៅកន្លែងស្ថានីយ៍រថភ្លើងហ្នឹងក៏គេមានអ៊ីមីក្រេសិនមួយដែរគេប៉ុន្តែគ្រាន់អត់តានតឹងហើយអត់ពិបាកដូចនៅក្នុងយន្តហោះទេគឺវាងាយស្រួលមែនតើអត់ចំណាយពេលយូរទៀតហើយចំពោះវ៉ាលីគឺយើងអូសវ៉ាលីហ្នឹងឡើងលើរថភ្លើងខ្លួនឯងអត់មានស្កេនថ្លឹងដូចយន្តហោះទេចំពោះរថភ្លើងគឺស្អាតហើយប្រៀបដូចនឹ
ើងហ្នឹងគឺម៉ោង12កន្លះខ្ញុំចេញពីអង់គ្លេសទៅប្រទេសបារាំងហើយសម្រាប់រថភ្លើងហ្នឹងគឺពេលដែលយើងទិញសំបុត្រហ្នឹងគឺនៅក្នុងសំបុត្រហ្នឹងគេមានប្រាប់ឲ្យថាយើងជិះទូលេខម៉ានហើយជិះប្រងមួយណាហើយក៏អីលេខម៉ានយារុំគេមានដាក់នៅក្នុងសំបុត្ររបស់យើងទាំងអស់ហើយចង់ប្រាប់បងប្អូនមួយទៀតថាសំបុត្ររថភ្លើងខ្លះហ្នឹងគឺមានតម្លៃថ្លៃជាងសំបុត្រយន្តហោះដូចជាក់ស្ដែងសំបុត្ររថភ្លើងដែលខ្ញុំជិះនេះគឺថ្លៃជាងយន្តហោះប៉ុន្តែសួរថាហេតុអីបានខ្ញុំជ្រើសរើសយកជិះតាមយន្តជិះតាមរថភ្លើងទោះពេលខ្លះការធ្វើដំណើរតាមរថភ្លើងមានរយៈពេលយូរជាងជិះយន្តហោះប៉ុន្តែខ្ញុំនៅតែជ្រើសរើសជិះតាមរថភ្លើងជិះតាមរថភ្លើងគឺងាយស្រួលមែនទែនយើងអត់ចាំបាច់ត្រូវទៅចាំនៅកន្លែងស្ថានីយ៍រថភ្លើងមុនយូរ3ម៉ោងដោយការយើងជិះយន្តហោះទេហើយនៅពេលដែលយើង check in ក៏អត់មាន check in អីច្រើនដែរគឺយើងតំងជួចាំចូលរថភ្លើងយកតែម្ដងចំពោះវ៉ាលីក៏យើងយកឡើងលើរថភ្លើងជាមួយនឹងយើងដែរហើយអ្វីដែលងាយស្រួលមួយទៀតគឺពេលដែលយើងទៅដល់ទីតាំងដែលយើងត្រូវទៅកោដៅហ្នឹងគឺយើងចុះចេញតែម្ដងអត់មានត្រូវ check out check អីទេគឺយកវ៉ាលីហ្នឹងអូសចេញហើយចេញទៅច្រកខាងក្រៅយកតែម្ដងមិនដូចយើងជិះយន្តហោះយើងត្រូវតំងជួ check in យកវ៉ាលីហើយយរុំចំណាយពេលយូរមែនតើដល់ពេលយើងជិះរថភ្លើងគឺងាយស្រួលហើយនឹងលឿនបំផុតហើយរថភ្លើងដែលស្រួលជិះជាងគេបំផុតគឺនៅក្នុងទឹកដីសហគមន៍អឺរ៉ុបគឺងាយស្រួលទៅទីណាក៏គេមានរថភ្លើងដែរឆ្លងពីប្រទេសមួយទៅប្រទេសមួយហើយអ្វីដែលពិសេសមួយទៀតនឹងពេលយើងជិះរថភ្លើងគឺយើងអាចមើលទេសភាពពីតំបន់មួយទៅតំបន់មួយថាតើពីប្រទេសមួយទៅប្រទេសមួយហ្នឹងទេសភាពប្លែកភ្នែកបែបម៉េចវិញគឺស្អាតមែនតើអូផ្លេចប្រាប់បងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានមកដល់ស្ថានីយ៍ Gardenois នៅក្នុងប្រទេសបារាំងហើយចំពោះរយៈពេលក្នុងការធ្វើដំណើរពីអង់គ្លេសទៅបារាំងហ្នឹងខ្ញុំជិះហ្នឹងប្រហែលជា3ម៉ោងជាងហើយរថភ្លើងហ្នឹងត្រូវជិះក្រោមសមុទ្ររយៈពេលដូចជា40ទៅ50នាទីហ្នឹងក្រោមបាតសមុទ្រចាឥឡូវនេះវីដេអូបានដល់ទីបញ្ចប់ហើយអរគុណច្រើនបាយបាយជួបគ្នានៅវីដេអូបន្ទាប់ទៀត